ក្រុមជម្រាបសួរពុកម៉ែបងប្អូនជាពិសេសប្រិយមិត្តដែលតែងតែចូលរួមធ្វើការប្រើប្រាស់ឬក៏បំពេញទៅលើការស្ទង់មតិរបស់កម្មវិធីអមអតអេសវីតាមអស់គ្នាអញ្ចឹងដោយសារតែអាមារយៈនេះគឺឃើញថាការចូលទៅធ្វើការស្ទង់មតិលើដំបូងជាមួយនឹងខាងក្រុមការងារអមអតអេសវីនិងការចូលរួមក្នុងការធ្វើការស្ទង់មតិក្នុងអមអតអេសវីអេអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអំពីបញ្ហានេះទាំងអស់គ្នាថាតើមូលហេតុអ្វីបានជាមានបញ្ហានឹងកើត
xuống cứ bóng ôm mình ai cho anh một tông đầm bay từ mốc rồi còn thôi cry bàn tay đầm bay đã bóng ôm gặp người thôi cast tông mặt tệ đầm bay đã bóng ôm thôi cast tông mặt tệ mình đá rồi có bóng ôm từ pra nữ app xem rồi có cầm thêm xem đã copy cast tông mặt tệ đã bóng ôm gặp người một bánh cứ viên năng thôi ca đập rồi hết rồi có drop out từ lỡ cast tông mặt tệ như tạm đồ được chứ nè bóng ôm cứ mình ai cho tới một bánh cast tông mặt tệ như mà đồ tiếp ban một tệ hơi xem rap cái này tí phí គឺរាល់ការសន្ទនារបស់ក្រុមការងារ Model SV និង Model SV App គឺមិនមានបន្ទងសម្រាប់ថយក្រោយសម្រាប់ឲ្យបងប្អូនទៅឆ្លើយសំណួររបស់បងប្អូនបានឆ្លើយពីមុខឬក៏ពីមុនហើយទេដូច្នេះសូមបងប្អូនធ្វើការឆ្លើយសំណួរដោយការអានដោយយកចិត្តទុកដាក់ទៅលើសំណួរដែលខាងការសន្ទនាគាត់បានសួរហើយសូមបងប្អូនអរច្បាស់ថាសំណួរដែលបងប្អូនឆ្លើយគឺចេញពីបបផ្សោតនៃការយកឃើញចេះស្ដែងរបស់បងប្អូនក្នុងការឆ្លើយដូច្នេះសរុបមកបើសិនជាការស្ទង់មតិរបស់បងប្អូនគឺមិនសមស្របក៏មិនសមហេតុផលទៅតាមសំណួរដែលក្រុមការងារបានសួរនៅក្នុងកម្រងសំណួរនៃការស្ទង់មតិនោះទេពួកយើងនឹងឆែកទៅលើទៅលើរបស់បងប្អូនហើយនៅពេលដែលឆែកវិញថាការស្ទង់មតិរបស់បងប្អូនមិនសមស្របគឺពួកយើងនឹងមិនអាចយកទៅណៃទៅប្រើការបាននោះទេហើយពួកយើងក៏អធិស្ឋានផងដែរគឺពួកយើងមិនអាចធ្វើការទូទាត់ប្រាក់ទៅលើការស្គមបតិរបស់បងប្អូនតាបានធ្វើរួចរាល់នោះផងដែរជាចុងក្រោយសូមអរគុណទៅដល់បងប្អូនដែលតែងតែចូលរួមក្នុងការប្រើប្រាស់ជាមួយនឹង MOTS by App និងចូលរួមក្នុងការឆ្លើយសំណួរនិងការស្គមបតិរផ្សេងៗជាមួយនឹងក្រុមការងារ MOTS by ហើយតាមរយៈវីដេអូនេះសង្ឃឹមថាបងប្អូននឹងយកច្បាស់អំពីការធ្វើការស្គមបតិរជាមួយនឹងក្រុមការងារ MOTS by ហើយសង្ឃឹមថាបងប្អូននឹងនៅតែគ្រប់គ្រងនិងចូលរួមក្នុងការធ្វើការស្គមបតិរបស់គ្នាជួបគ្នានៅវីដេអូក្រោយ